Subscribe និង Like នៅ Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទងនឹងឡានលក់ប្រចាំថ្ងៃតម្លៃធូរថ្លៃអរគុណជម្រាបលា